សូមជាវសូមជាវឆ្នាំខ្មែរកែរោគគ្រប់មុខសួស្តីបងប្អូនពុទ្ធបរិស័ទចំណោះជើងវត្តត្រឡែងកែងជាទីមេត្រីពេលដែលបងប្អូនបានឮសំឡេងឃោសនៈស័ព្ទដែលចេញពីក្នុងរង្វង់មាត់ដ៏ស្រស់ស្អាតរបស់ខ្ញុំកាលណាហើយបងប្អូនកុំអាលលួចជេរពីក្នុងផ្ទះមកថាអេចុះអាណាមកជំទាលឡូឡាលន់លឺកងរំពងរំលងរបងផ្ទះអញឆាប់រើមេក្រូចេញទៅជំទាលកណ្ដាលវាលស្រែទៅប្រយ័ត្នអញបង្ហឺឲ្យឆ្កែខំបាទបងប្អូនកុំអាលខឹងអង្គុយឲ្យប្រឹងកុំប្រើហិង្សាចាំស្ដាប់ខ្ញុំបាទពោលពាក្យវាចា2 3នាទីនិយាយអំពីឆ្នាំខ្មែរកែរោគគ្រប់មុខបងប្អូនគ្រប់ឃុំគ្រប់ស្រុកបងប្អូនណាមានទុកអាចមកទីនេះបានបើមិនទិញក៏មកមើលលេងកម្សាន្តដើម្បីទុកជាការហាត់ប្រាណនិងបង្កើននៅសាច់ដុំភ្នែកគេថានឹងគេថាមិនទេគេថាព្រៃព្រឹក្សាត្រូវការភ្លៀងអ្នកចម្រៀងត្រូវការភ្លេងតារាភាពយន្តគេរំពឹងទៅលើការតុបតែងចំណែកខ្ញុំលក់ថ្នាំស្រែងតែងតែពឹងទៅលើពាក្យអត្ថាធិប្បាយខ្លះៗយកមកផ្សាយផ្សំក៏ប៉ុន្តែតម្រៃជើង4លែងអីនឹងភ្លាត់អ្នកប្រាចេះស្ទាត់គង់តែអត់ចាំសត្វហើលើមេឃលែងអីនឹងជាប់ជុងមនុស្សដេកក្នុងមង្គង់ទៅមូសខំតាតាបាក់ថ្មិញខ្ទេចគង់តែចិត្តមិនដាច់ពីស្រាថ្នាំសិទ្ធិមានទ្រព្យស្ដុកស្ដំគង់នៅខ្វះអំបែងគេថាសត្វកបីឃើញតែពីងូតទឹកគង់នៅខ្មៅជាងគោបងបងអ្នករត់ម៉ូតូគង់តែថ្ងៃណានេះអត់មានម៉ូជិះជិះតាមម្នាក់ឯងបវរកញ្ញារូបស្រស់ឆើតគង់តែកើតស្រែងចុះតម្រាំខ្ញុំដើមពេញញីលក់ថ្នាំម្នាក់ឯងវាលែងអីនឹងជ្រុលជ្រោះគេថាធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅមើលរកខ្សែចិនបើទិញទូរស័ព្ទឲ្យមើលម៉ាស៊ីនបើស្រឡាញ់ប៉ុស្តិ៍ CTN សូមកុំភ្លេចសំណើចតាមភូមិយេវាទៅចេះវិញហើយបងប្អូនមើលណាថ្នាំមកកញ្ចប់នេះណាបងប្អូនមើលមកបងប្អូនកុំច្រឡំតែថ្មកាប់ស៊ីឬក៏ថ្មអងដឺដែលក៏យកទៅធ្វើសំណង់សាងសង់អគារផ្សេងផ្សេងមិនមែនទេអានេះគឺខ្ញុំផ្សំឡើងដោយការដុតកម្លោចរួចពូតជាដុំផ្សំពីសត្វអាសេរពឹសជាច្រើនប្រភេទមានដូចជាឈាមពស់វៃអានាមពស់វៃតបោកពស់វៃកបីកតេះញ៉ាខ្ចាដំរីឲ្យម៉ាល់សាំងក្អែបខ្មុំខ្សុំខ្សុចអុចកន្ទេះញ៉ាងដាក់ភ្លើងឲ្យខ្លាំងដុតកម្លោចបង្កើតបានទៅជាឱសថបុរាណម្យ៉ាងពូកែស័ក្តិសិទ្ធដែលគេឲ្យឈ្មោះថារំដួលលងវែកហើយចំណែកណែខ្សែកថានេះទៅណាបាត់ហើយវៃអានេះធម្មតាសម័យបច្ចុប្បន្នវិទ្យាសាស្ត្រទំនើបមិនក៏ប៉ុន្តែអបិយជំនឿតែងតែកើតមាននៅក្នុងសតិអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរខ្សែកថានេះសួរតាការពារបានស្អីខ្លះបងប្អូននារីនារីពាក់ទៅទៀតណាអាចព្យាបាលបានដូចជាជាប់មុខកើតមុនឬដងបាតបាទដាក់ជាដាក់ជាបងស្រីណាដែលប្រពន្ធចំណាំតែជេរព្រឹកជេរល្ងាចពាក់ខ្សែនេះពឹបប្តីឃើញស្លូតចង់ដាក់ក្បាល3វែកអីនៅអ៊ុយអត់ហ៊ានតទេមិនចេះតែមកលក់ឆិនឆៃឆិនឆៃទេលក់មានហាងឆេងអានឹងកង់មួយអញរហូត ឈឺជីហូជីហូជីឈឺឈឺជីហូជីហូជីឈឺឈឺជីហូជីឈឺឈឺជីហូ ហូ当谢谢发财呀二一二一二三四ที่น้ำเจ๋งแซ่ អូ当谢谢វ៉ាតាប៉អ៊ូតាំង មែនទេបងតោអំពីខេមជាឡងកាច់ការវឹកហាត់នៅលើភ្នំត្រីសានអស់រយៈកាល200លាងជ័យណាមកនេះ វាមិនដែរឡើយអាយុម៉ានហើយ យើងអាយុ28ហើយ 28លក់តាំងពី2លានឆ្នាំមុនក៏ភ្លើនិយាយចឹងអត់ចេះខ្មាស់ក្មេងៗដែលកំពុងតែឆ្អេះនោមងល់ទេ យើងរៀងតាមជាផៅគឺថាជាបាលមនុស្សជូទូទៅជាទូទាំងពិភពលោកលើកលែងតែកន្លែងដែលមិនដែលទៅ ចុះជីតាឯងមុនស្លាប់ដោយសារអីចុះ ស្លាប់ដោយសារគាត់កោតរូបស្លាប់ ចាញ់ក្បាលអញរំសាញ់អញ ដែរ អូម៉ែឡៅ ថ្ងៃនឹងសបោមនុស្សឈួតមែនវៃ ណាស្គួត អឺថ្ងៃហ្នឹងក្រុមហ៊ុននឹងគេប្រម៉ូទមនុស្សឈួតទេ លោកឯងស្គួតដែរ ពីណាគេ sponsor ឲ្យ គ្រូ គ្រូអីគេ គ្រូបញ្ចូលរូបគ្រូបញ្ចូលរូបទាន់សម័យខ្នាតអន្តរជាតិមានបញ្ចូលរូបមើលជំងឺដូចជារថយន្តឈ្នួល គេទៅទីព្យាបាលឡានហើយនឹងខាងតោននេះអា ស្រាយើងឡង់គេស្រើហាំបឺកាមរីឆ្លាមគូតប៉ោងមានសាខាមានរថយន្តដឹកអ្នកជំងឺទៅមកពីគេហដ្ឋានមកដល់ផ្ទះគ្រូដោយមិនគិតថ្លៃ អីហូ មានសាខាគ្រប់កន្លែងដូចជាវត្តពពុទ្ធ ទៅនៅទៅឯង វត្តមហាមន្ត្រី ទៅសាកន្លែងដុតខ្មោច វត្តឋាននិងវត្តស្វាយពពេ មកដុំថ្មកដើមមុខឡើយអាអញលឺវត្តពុទ្ធវត្តអីហ្នឹងអញដូចមិនចេះអាក្រូ កុំចេះរឿងរបស់គេប្រម៉ូសិន ចេះគេថាតគេតើ ធ្វើម៉េចអាដាច់ មកជាប់អញមក អីគេតាជូជូអេ យីវ៉ អូពើចុកឆ្នាំណា ព្រោះពេញក្បាលអញឡើ អានថាថ្មខ្មែរ នេះនេះនេះសមមកចំណុកទៀត មកទេបកែខាងលោកហេងកាយរាល់ថ្ងៃអាទឹកឯងហ្នឹងសបាយនឹងបកើតមួយថ្ងៃមួយមួយថ្ងៃមួយ ណែសុំទោសយាយមកគូតនឹងញាត់ខ្នើយ អត់អេគូអញ ទៅទៅ កអា សម្ភារៈឧបទេសដូចជាកត្រៃកាត់សិត អូ កាត់កាត់អញកាត់ មិនទៅចឹងវិញទៅនេះឈួតចឹង ហេ ហើយយាយវិញបបរកកាត់ខ្ញុំចឹងខ្ញុំឆ្ងល់ទេ អញប្រាប់សម្ភារៈអញមានត្រៃ អាម៉េច រួចមិនបុកកុំអើអើម៉េះហេ យាយប៉ាល់បើជំនួឆ្នាំផ្លោលើគេទម្លាក់គ្រាប់ទៀត គ្រាន់តែកញ្ចុកឆ្នាំនេះក៏ឆ្នាំស័ក្តិសិទ្ធដែរ អូយសាក់សិតអី អូអស់ចាអីទេយើងខ្ញុំចុកសោះដៃគោល វ៉ាលូស្នានិយាយវាក៏ត្រៃអញនេះហ៎កើតណាកាត់ព្រឹកកាត់ព្រឹកកាត់ជាងមួយលាននេះអញស្វាន់លាងទឹកម្ដងឯង ងាប់ទៅ កុំចូលជាមួយគ្រូខ្មែរវិញព្រឹកហើយ អញមើលទៅនៅចិត្តយាយនឹងទេតំណោះហ่า អូនចា កែមកែមកែមអត់ដឹងអីទេ អូគ្រូស្អីខ្លះប្រាប់អានោះនោះគ្រូអីអានោះ អេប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 េ វាទៅគេអញឆ្កែ អញមើលទៅពាក់មួកហ่า ស្អីអីអញហូបអី យាយយាយយាយរកស៊ីណាបានទៅណាក៏មកចិត្តខ្ញុំ មើល មើលជំងឺមើលជំងឺ រេរេខាងនេះ ប្រម៉ូសិនពិសេសប្រម៉ូសិនពិសេស ដើមម៉ួយខ្ញុំអត់បានទេ អានេះវាច្រើនច្រើនវិញចាំមើលដូចឡានតាក់ស៊ីវិញ មកណាមកណាណែមើលជំងឺ គ្រូនេះដូចចាប់កម្រិតមិនទេនេះ ខាត់ទៅនៅចូលមកដល់គេហដ្ឋានអញគូគ្នាដាច់ចែ អានេះចាប់ម៉ួយមើលអាបេនច្បាស់អំពៅអា មើលក៏មើលណា កែមអត់ដឹងអី លោកគ្រូ បានលើកដៃឡើងរាំ ជំរាបសួរគ្រូ បាទហើយឈឺអី វាចេះខ្ញុំមកមើលនេះវាចេះ បាទ ថ្ងៃណាប្រពន្ធខ្ញុំងាប់អា ឯង ថ្ងៃណាប្រពន្ធខ្ញុំកើត អូចង់មើលពីផ្ទៃពោះហ៎អូអត់អីទេ ដោយលឺឡានទៀតវេះ បើចង់មើលពីផ្ទៃពោះកូនប្រុសឲ្យស្រីហ៎ ចា ចូលរូបចូលរូប ចូលតាម ទៅឆ្លោះអេកូអីលំអស់លុយឯងចូលរូបដឹងកូនប្រុសស្រី ហើយចូលតាមណាលោកគ្រូ អេស្រេចតែគ្រូមុនតង ចូល ចូល តាមប្រព័ន្ធ website ស្អីគេ website ស្អី www in the ពោះធំ ទៅមិនរួចទេ ឯងបាត់ចាញ់ខ្លះណា អូអូនេះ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  គ្រាន់តែ ព្រោះ ចំណុក ទឹកមាត់ ឆ្នាំ រហូត ខាងនេះអញប្រើកូនក្រកទៅច្បាច់កលើ ឡើយ អីគេហ្នឹងលោកគ្រូ ណែសម្ដេចព្រះគ្រូ អឺឯង គយស្ងៀមស្រីស សម្ ស្រីខ្មៅ ដេចសម្ដេចព្រះគ្រូឯង wake up ពេកឡើងចង់ស្លេកហ៎ និយាយបញ្ចូលទៅហ្នឹងប្រពន្ធខ្ញុំដឹងថ្ងៃកើតហ៎ ដឹងថ្ងៃកើតដឹងកូនប្រុសកូនស្រី ដឹងប្រុសស្រីទៀត ដឹងកូនប្រុសកូនស្រីបើងាប់គ្រូប្រាប់ទៀតចា គ្រូនេះមាត់ គយស្ងៀមសូមរំលឹកដល់គុណសូមនិមន្តសម្ដេចព្រះគ្រូសូមអញ្ជើញសាច់ខ្លែមកឡនតនសូមនិមន្តសម្ដេចព្រះគ្រូស្រាសស្រាថ្នាំ យើងអង្គុយចាំ យកមកឲ្យអញ ដែរអាណាអ្នកចូល អញថាតែអញតើអូច្រឡំថាតែខ្ញុំតើ សូមនិមន្តសម្ដេចព្រះគ្រូសូមចូលរូបកាលណាឲ្យបានសាកសិទ្ធដឹងអំពីមហិទ្ធិឫទ្ធិកូនប្រុសនិងកូនស្រីដោយសេចក្តីប្រាថ្នា រេមបូបារ៉ារេមបូរេមបូរេមបូ យូយូ បូបារ៉ារេមបូ អឺ ហើយតែរំតាមហ្នឹងកូនហ្នឹងអាលូតតម្រងអើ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 អឺនេះនេះនេះគុំតាមឈួតតាមវាគុំគិតគូសុខភាពកូនផង ចូលនៅលោកគ្រូ អត់តន់ចូលទេហី អត់តន់ចូលមកនេះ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  អូយ អញអញ អូយវិលមក អវីវីអត់កើតទេមកនេះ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 អញក៏គិត ណែណែប្រពន្ធខ្ញុំណា ដល់កអា បង បាច់ទេគាត់តែទាញមើលងាប់អស់ហើយ គ្រូមានតែ3ទៀតងាប់បាត់ហើយមិនបាច់មើលទេ មានអីជើងខ្សែចកេះនេះ មកយើងមកដល់ខ្ទមលោកគ្រូនេះវិញហីបង ពាក់ហើយកុមារឆ្លាតវៃហេងសយពាក់ហើយមានដេញណែក្នុងនោះយើងអាចណែឧបត្ថម្ភឲ្យកុមារនឹងមានជៀនពាក់តាំងមកក្នុងពោះ សំទោសលោកគ្រូគេយកតែពាក់ឲ្យគេគេយកតែ ពាក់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 លោកឲ្យជូតា15000រៀលនេះ លុយឯងលុយ សាកសិទ្ធអត់លោកគ្រូ សាសិតសិតជើងគ្រូសិនអញចេះជើងគ្រូដែរសូមរំលឹកគុណដល់ព្រះរាជគ្រូ ដែលអាគ្រូឆ្នាំសុំមុនគ្រូឯណា ស្រាញ់អញសូមគោរពដល់បងខាងកាន់មិចសើជួយសេរីអេកូក្បាលមីក្រូអាចារ្យពលពាក្យកាលណាលន់លឺកងរំបងដាស់អស់ខ្មោចឡងខ្មោចឈោមាត់លបងប្រយ័ត្នកាយខំអូមកកាច់ជើងក្រុមប្រមុំជើងអកកាច់ក្បាលចចកដកភ្លុកតម្រៃសាស្វាស៊ីជែកបបីមាត់ម៉ៃក្មេកខ្មៅដូចផ្សែងរូលផ្លុំពីមុខដាស់អស់អ្នកផងផ្លុំពីខ្នងដាស់អស់វិញ្ញាណព្រាយអាប់ភពអសូរកាយព្រាយណាកាត់ស្វាយថយឆ្ងាយឲ្យឆាប់អ្នកតាធាត់អ្នកតាស្គមចាក់សោខ្ទមជិះម៉ូតូដប់មកប្រជុំគ្នាស្ដាប់ស្រាសស្រាថ្នាំខ្ញុំរៀបចាំស្រាប់សោយហើយប្រញាប់អញ្ជើញលោកគ្រូមកចូលក្នុងខ្សែកថានេះភ្លាម អើយសត្វតែខ្មោចអាតចឹងហ៊ាននៅឯ ពាក់ទៅ ពាក់ទៅឯង ពាក់ដែរពាក់ដែរពាក់ដែរ មិនរៀងធូរទេ ខាមខាម លុយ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  ខាមខាមខាម លុយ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  ឲ្យតែឆុត ឯងទៅទៀតហើយ យក10សន្លឹកលេង វេនអញទេអានេះវេនអញទេ ខាមខាមខាម ឯងណា ខាមខាម អានេះដល់ដើមមកមិនឡងវិញ គេឲ្យដល់ណាដល់ណីឯណា ឲ្យតែជាឯងអើយ យ៉ាង អាហ្នឹងស្អីគេលោកគ្រូ យ៉ាងបាត់ បាច់ទេហ៎ ដឹងថាជីឡាចហើយ ហើយបែរអាដល់ផុងអាលាកូនគេអត់ បាត់ ងាប់មើលអាខ្មៅឆៅអា ការពារអីយកហ្នឹងលោកគ្រូ ការពារគ្រប់មុខជាងអស់ ហើយយកឲ្យដាក់កដាលមួយទៀតទៅ អាហ្នឹងវាដាក់ដែរໄວអាឈ្មោល យកទៅបាក់គ្រប់គីឡែងទាំងអស់ទីណាំទីណាំទីណាំ ដូចវេទនាពេក ទីណាំ អាហ្នឹងលេបពេលលេប លេបសុទ្ធដៃនោះសើ អាណាលេម៉ាក់ម៉ាក់ហ្នឹងងាប់ហើយ ឯងនេះឲ្យតែជា បើលេបមិនចូលជួយផ្ទះពីចូល អត់អីចាំខ្ញុំយកទៅពុះជង្រៀក ណែយកលេខទូរស័ព្ទឡានពេទ្យអត់ លេបទាំងមូល ដាក់កាម៉ាមក ថ្នាំអីប្រហែលច្បកទុរេនណា លេបមួយទៀត អស់នៅ លេបមិនចូលផ្ទះពីចូលទៀត ណែមីនាងមកណែម្ដងណែណែ យាយ អាណែ ហ្នឹងក៏ហន់ទៀត ណែមកចៅមកចៅមកណែចៅ កូនកើតមកបើមិនឈួតក៏ឡប់ដែរបើ4គ្រូហី លុយលុយ អើយយកឯងចង់កើតឥឡូវនេះ មើលមី ឯង នាង កុំអាកើតចាំយើងមានលុយ អើយចង់កើត នៅឲ្យស្ងៀមអញពិនិត្យវាម្ដងមើលអើយមីនាងឲ្យចិត្តកើតហើយនេះចិត្តកើតហ่ะ វាមិនដែលឆ្មោបណាមើលជាជាដឹងកូនកើតទេ កុំចេះនៅឲ្យស្ងៀម ហែកតែកាជាដឹង មើ ដែរ លអញមើលទៀតភ្នែកបើឲ្យស្លក់ឲ្យអូស្លក់អត់បន្តិចទៀតចាញ់ឥឡូវ ចាញ់អីលោក ណែបើអញឲ្យល្អអញព្រោះអានេះមួយឲ្យវាជា ទៅចុកថ្នាំហ្នឹង ឯងអូយ ប្រពន្ធប្រពន្ធឆ្លងទលេទៅផុំដាក់ក្បាលប្តី អេអាហ្នឹងហើយវាវាវា និយាយមកផែតហ្នឹងអាចឡើងធានាធិបតីឯអត់ ទេអាហ្នឹងអញឲ្យជានេះស្រីមិនបាច់ទេគ្រាន់តែកាយបលូតកាយបលូតមកដល់ហ្មងមីនាងណែណែណែអញឲ្យបលានេះស្រាក់ពីក្រោយកុំឲ្យព្រាយអាពីតោងមកដាក់ណាកូន ទៅ ដាក់ណា ហោហោ ដាក់ដាក់ព្រាយអាទាំងឡាយកូន យកឲ្យយ៉ាត់មុតក្បាលគេមែនតើយក ដាក់មិនបាច់មើលគ្រូអីច្រើនទេពាក់តែប៉ុណ្្នឹងអាបនិយាយវា មក៏លាតដែរ ខ្មោចវិញ យន់យន់យន់ អឺអត់ដល់ចិត្តអានេះទេវ៉េហុំស្អុយហ៎ទៅ យកយន់ទុកការពារ យកទុកដាំទឹកផឹកឯលោកគ្រូ អានេះដាំទឹកផឹកទឹក3យកទឹក4 សិតតែប៉កែឯងយកទៅ ឲ្យខ្ញុំផឹកឲ្យឲ្យប្តីខ្ញុំផឹក ផឹកទាំងពីរនាក់ ឲ្យមកបលាមែនតែន អានេះអាចអាចអាចកាត់ធ្វើម៉ាស់បាន តោះឯង យន់ម៉ឺនឆ្នាំ ឲ្យតែគ្រូខ្មែរយើងជឿទាំងអស់កុំតែទៅប៉ែតខ្ញុំខ្លាចមកជល់ណាឯងអើយ អើយបានថាសពថ្ងៃវាខ្មាស់ពួកម៉ែខ្មាស់គេគិតតែរឿងអួតតែរឿងចៅគេទៅមិនកើតឯងអួតរឿងកូនទៅមិនកើតវាស្ងល់អាស្ងល់អាកូនហ្នឹងកាលឯងការ30ឆ្នាំមកវាអត់ព្រមមកចាប់ជាតិគាត់នៅអូស៊ីមានបានធូធាស្រាប់តែវាមកចាប់ជាតិបែរហ្នឹងវាចាំមើលមញាតឯងដឹងហើយយីវាទៅចឹងទៅអើយម៉ែវាម៉ែវាអើយ អូយស្អីឲ្យវាខ្ញុំកងខ្ចីផងដើរចោលខ្ញុំខ្ញុំដើរម្នាក់ឯង បាទវាយើងអញ្ចឹងណាកូនណាយើងទៅតំអន់យើងទៅ ឲ្យវាមើលកូនយើងមកស្អាតទេ អូយស្អាតកាត់មកខ្ញុំមើលអូយតាអាទីងទីងអើយស្អាតណាស់ម៉ាក់វា នឹងហើយមកពីយើងទៅមណ្ឌលសុខភាពយើងនាំកូនទៅ ទៅ មណ្ឌល ពៀតបង្អែកពៀតបង្អែកឥឡូវគេអត់មានយកលុយយកកាក់ឯណាអូនណា ចា ហើយកូនយើងបានចាក់វ៉ាក់សាំងចាក់អីហើយអស់ហើយទេមែន ចាអន្តាឲ្យវាចាអន្តា ធំឯងធំ មកយ៉ាងនេះ យ៉ាង ខ្ញុំ មកហើយបង 9ខែ80ថ្ងៃអត់ទាន់កើតទៀតអូហើយក៏យូរយូរមកហើយអូអត់ភ្ញាក់ដល់កូនខ្ញុំទៀត អូយប្រពន្ធលបងចិត្តគ្រប់ខែអីហ៎ ចិត្តខំអីលើហើយ 10ដងហើយ អូយ ឯងសម្រាប់ អង្គុយដែរតោះ មើលម៉ាក់ម៉ែវាជួយបញ្យល់គាត់ម៉ែវា ណែណែណែអ្នកញងអាអ្នកញងឯងនឹងគ្រប់ខែអីហ៎លើហើយហើយដើរទៅមណ្ឌលសុខភាពឲ្យគេពិនិត្យពោះនឹងអត់ទៅធ្វើអីទៅធ្វើអីម៉េចទៅមើលពីសុខភាពកូនហ្នឹងវារឹងមាំឯអត់មើលគ្រូខ្មែរហើយហ្នឹងហើយមើលយើងមើលរូបរាងយើងមើលស្គមស្គាំងស្លេកស្លាំងហ្នឹងអូខ្ញុំខ្ជិលស៊ីបាយទេណែដូចគ្នាខ្ជិលស៊ីបាយ ប្រពន្ធលបងស្លេកពិបាកម៉េះ បើខ្ញុំស៊ីបាយធាត់ដល់គ្នាហ្នឹងមិនខ្ជិលស៊ីបាយទេមកមកពីសុខភាពឯងហ្នឹងអត់ល្អអ្នកដូចគ្នាតាំងពីគ្នាពពោះតាំងពីខែទី1ទី2ទី3យើងទៅមណ្ឌលសុខភាពគ្រូពេទ្យឲ្យថ្នាំមកយើង ហើយប្រពន្ធ ណែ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 មិនមកអួតឆ្នាំយើងណា ថ្នាំអីគេអូយមិនថ្នាំចឹងចឹងទេលបងស្លេក អើយលបងស្លេកហើយ ថ្នាំអីថ្នាំមណ្ឌលសុខភាពគេជាតិដែកថ្នាំវីតាមីនពេលយើងដែលយើងលេបទៅកូនយើងមានសុខភាពល្អហើយរឹងមាំហើយឆ្លាតទៀតជំរាបសួរលោកមេឃុំលោកគ្រូ ថៃថៃ ជឿពុកមួយខែបែរយ៉ាងណាតាមចាច់ទៀតអូយកូនណែនម៉េះយាយមួយមួយទៅថៃ តាមមើលស្ថានភាពពោះនេះប្រហែលជាខ្ទង់2ឆ្នាំទៀតកើតហើយ អូលោកគ្រូភ័យក ុំភ័យ ខ្ញុំពឹងអាណែនាំឲ្យទៅមណ្ឌលសុខភាពតែអត់ជឿខ្ញុំទេ បងស្រីឯងនាំប្រពន្ធអីទៅសុកមណ្ឌលសុខភាព អូយទៅសុខភាពអីមើលជ្រូក12 12ដែរទៅអីវា ខ្ញុំដឹងហើយតាមពិតខ្ញុំគ្រាន់តែចង់និយាយលេង ចេះគិតតែអញ្ចឹងអញ្ចឹងហ្នឹងណា អ្នកខ្ញុំឯងពេលឈឺពោះទៅរកគ្រូអីយ៉ា តែកូនសុខភាពល្អអត់ សុខភាពល្អស្អីគេមិនទាន់កើតផងតែម្ដុំតែចូលរូបហី ណែចូលរូបទៅកើតហើយ កើតហើយចូលរូបកើតហើយ មីនាងមិនឲ្យធូរស្រាលឯកូន ធូរហើយ ណែលបងតោ បាទ លបងឯងមើលរលម៉ករអីត្រៀមណាគេហៅថាត្រៀមកំណើត បាទបាទចាំចាំចាំជួយ អេកុំមកអោបមេឃុំនាំតែមុខកាត់ដូចទេព្រោះខ្ញុំស្អាតខ្លាចគេលោកាត់ដូចទៅវាសង្ហាមានអ្នកសង្ហាលើខ្ញុំណា អូយជឿនេះ ណែអត់ទេអ្នកឯងថាបើសិនជាមានផ្ទៃពោះនេះគេទៅមណ្ឌលសុខភាពតាំងពីបាត់ដំបងម្លេះ ចា ហ្នឹងហើយណែដូចអ្នកណែ ដូចខ្ញុំម៉ែ អ្នកក្អ៊ីតដែរ ខ្ញុំសុខភាពល្អកូនខ្ញុំក៏សុខភាពល្អដែរព្រោះខ្ញុំផ្ដល់ថ្នាំពេទ្យលោកគ្រូពេទ្យហ្នឹងផ្ដល់ថ្នាំគ្រប់គ្រាន់មកឲ្យខ្ញុំម៉ែ កូនខ្ញុំធំឡើងឆ្លាតរៀនប៉កែ ហ្នឹងហើយបកែមុខស្អាតទេឲ្យវាចឹងមើល កូនខ្ញុំមកទៅប៉ុណ្ណឹងខែរឹងមាំឲ្យថ្លោសទៀត បានសក្តីថាឲ្យតាឲ្យតាមានគាត់ចាប់ផ្ដើមទៅមណ្ឌលសុខភាពចឹងតែហ្មង ចា អូយហ្នឹងហើយលបងស្លេកហ្នឹងហើយ ពេលយើងមានបញ្ហាមួយលោកគ្រូពេទ្យណែនាំ ណែមីនាងអើយឈ្មោះខ្មែរក៏ប៉កែដែរកូនហើយកូន អាមីញ៉ាឈប់សិនណែស្ដាប់ខ្ញុំណា ខ្ញុំមិនប្រកាសថាឬក៏មិននិយាយថាប្រកែឬក៏មិនប្រកែទេអ្វីដែលជាការរកស៊ីរបស់អ្នកមីងទម្លាប់ពីដើមមកណាអ្នកមីងក៏អរគុណដែរអ្នកមីងជួយបង្កើតទៅបានសុខសប្បាយចុះករណីដែលអ្នកកូនគេអត់ទាន់វល់ក្បាលវល់អីស្របដែលវិជាសាស្ត្រយើងទំនើបមានឧបករណ៍ដើម្បីព្យាបាលហើយមីងណែតាំងពីចេះបង្កើតមកណែប្រមាណណែអីដែលត្រូវទៅវិញ ចា គ្រាន់តែកើតហើយចេញផុតងាប់4 5ទៅ អើឃើញទេចឹងទៅមណ្ឌលសុខភាពដើម្បីពិនិត្យសុខភាពជារៀងរាល់ខែណាសុខភាពបត់ទទួលថ្នាំណែជាតិដែក ចា ហើយនឹង វីតាមីន ធ្វើយ៉ាងណាថែបំពន់សុខភាពឲ្យបានល្អដើម្បីកូនមកហ្នឹងគឺថាល្អសុខទាំងម្ដាយសុខទាំងកូនណែឈឺអីក៏ដោយដូចណែណែលបងស្លេកចឹងដែរណាត្រូវទៅមើលឲ្យមានណែមានពេទ្យមានមកអីមើលតាមលក្ខណៈវិទ្យាសាស្ត្រមានក្បួនខ្នាតពិតប្រាកដណា បាទ បាទឬកំ pl ែងខ្លីសន្មត់ថាចប់ប៉ុណ្ណេះឯងប៉ុន្តែ